បាទសួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងមកសិក្សាអំពីសំឡេងបាទសំឡេងរបស់អក្សរ OA ចឹងអក្សរ OA មានសំឡេងដូចម្ដេចទាំងអស់គ្នាមកមើលចឹងអក្សរ OA មានសំឡេង O OK អក្សរ OA មានសំឡេង O អញ្ចឹងទាំងអស់គ្នាចាំអក្សរ A នេះមានសំឡេង O ណាហើយទាំងអស់គ្នាគ្រាន់តែស្វែងយល់អក្សរខាងដើមនិងខាងចុងទៅទាំងអស់គ្នាប្រកបអានពាក្យបានហើយទាំងអស់គ្នាមកមើលពាក្យទី1នេះ T នេះ sound ថណា OA នេះស្រៈ O OK D ដ ថ O ដ toad toad OK toad យើងសំដៅលើសត្វកេងកួនណាតើគ្នាមកមើលពាក្យបន្តទៀតមក B ប OK OA នេះស្រៈ O T ថ B O ថ boat boat OK boat យើងសំដៅលើទូកណា OK យើងមកមើលពាក្យរបស់យើងបន្តទៀត R នេះរទាំងអស់គ្នា OA ស្រៈ O D ដរ O ដ road road OK road ផ្លូវទាំងអស់គ្នាណាយើងមកមើលពាក្យចុងក្រោយទាំងអស់គ្នា G ក OA នេះស្រៈ O T ថ G O ថ goat goat បាទ goat នេះគឺយើងសំដៅលើសត្វពពែអញ្ចឹងទាំងអស់គ្នានៅពេលដែលយើងចាំថាអក្សរ OA មានសំឡេង O បែបហ្នឹងទាំងអស់គ្នាគ្រាន់តែស្វែងយល់អក្សរព្យញ្ជនៈខាងដើមនិងខាងចុងទៅយើងអាចយកសំឡេង O បាទស្មើនឹងស្រៈ O ហ្នឹងទៅប្រកបអានពាក្យបានដែរ OK នៅក្នុងវីដេអូនេះយើងសិក្សាប៉ុណ្ណឹងទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត។